Hello សួស្តីអូនទាំងអស់គ្នាចា៎ថ្ងៃនេះគឺនាងខ្ញុំចង់មកបង្ហាញអំពីរបៀបធ្វើការឈូកតូចខ្ជូតចា៎វាយើងធ្វើសម្រាប់ដាក់នៅក្នុងថូតូចចា៎នេះគឺជារបៀបធ្វើគឺយើងយកលួសកំញីម្ដាមយើងវាស់វាចំនួន3លេខបន្ទាប់មកយើងកាច់វាឲ្យបាន5កន្លះបងប្អូនអាចមើលនៅក្នុងវីដេអូនេះបានហើយបន្ទាប់ពីយើងកាច់រួចហើយយើងបន្ទាយដែលនៅសល់ហ្នឹងគឺយើងត្រូវកាត់ចោលឲ្យស្មើគ្នាដើម្បីពេលងាយស្រួលពេលយើងបិទវាភ្ជាប់ទៅគឺវាងាយស្រួលបិទជាប់គ្នាចាបន្ទាប់មកទៀតគឺយើងចម្បាច់ចុងវាឲ្យវាស្រួចបន្ទាប់មកយើងពត់វាឲ្យចេញជាស្លឹកផ្កាឲ្យគ្រប់កលៈមកចាយើងពេលដែលយើងពត់វាឲ្យកោងដូចស្លឹកផ្កាឲ្យគ្រប់កលៈហើយយើងបិទចប់គ្នាយើងយកកាវមកបិទឲ្យវាចប់គ្នាចាដល់ពេលដែលយើងដាក់កាវបិទហើយយើងសេរីធ្វើម៉េចបិទឲ្យវាស្មើគ្នាហើយស្តាប់តាមមួយត្រូវតែឲ្យមានប្រវែងស្មើគ្នារួចហើយយើងយកកាវមកបតក់កន្លែងគល់ស្លឹកហ្នឹងបន្តិចមកដើម្បីឲ្យវាជាប់ហើយចំណែកនៅកណ្ដាលហ្នឹងគឺយើងអត់ឲ្យវាភ្ជាប់ទេយើងសម្រាប់ទុកសោកចាសោកបណ្ដោផ្កានិងដើមផ្កាតាមរុនហ្នឹងណាចានៅពេលដែលយើងសេរីឲ្យវាបានស្មើគ្នាហើយយើងវាបត្រៃមកកាត់ចុងស្លឹកផ្កាហ្នឹងឲ្យវាស្រួចដើម្បីឲ្យវាមើលទៅឃើញដូចជាស្លឹកផ្កាហើយមានរាងស្អាតចាយើងធ្វើបែបនេះចំនួន3សតប់ផ្កាដើម្បីយកមកពេលដែលយើងយកមកផ្គុំភ្ជាប់គ្នាគឺយើងបានផ្កា3សតប់ចានេះគឺយើងចាប់ផ្ដើមធ្វើតាមផ្កាវិញម្ដងគឺយើងយកលួសកំញីម្ដាមពណ៌បៃតងយើងយកមករុំឲ្យជាប់គ្នាដើម្បីឲ្យបានដើមផ្កាហ្នឹងវារាងធំបន្តិចហើយវារាងមាំជាងយើងធ្វើម្ដាមហើយបើសិនជាបងប្អូនចង់បានដើមផ្កាហ្នឹងវារាងវែងគឺបងប្អូនយកលួសកំញីពីដើមមកយកមករុំជាប់គ្នាមកហើយគឺបានវែងហើយនេះគឺយើងរុំធ្វើជាបដូនផ្កាឈូកគឺយើងយកលួសកំញីពណ៌លឿងហ្នឹងមកយើងយកមករុំវាឲ្យរាងក្រាស់បន្តិចព្រោះអីយើងធ្វើបដូរផ្កាឈូកយើងត្រូវបិទនេះបដូរខាងក្នុងផ្កាឈូកវាមានស្មយហ្នឹងអានឹងអត់ដឹងគេហៅអីទេបងប្អូនណាចាយើងយកមកបិទវាឲ្យបានពេញជុំវិញទាំងទៅចានៅពេលដែលយើងបិទឲ្យវាពេញជុំវិញបដូរហ្នឹងហើយយើងចុងបន្ទុយស្មយហ្នឹងគឺយើងកាត់យើងយកកន្ត្រៃមកកាត់វាចេញអស់ចាដើម្បីកុំឲ្យវាឃើញស្មេស្មានបន្ទាប់មកពេលដែលយើងបិទរួចហើយយើងយកមកសកជាមួយនឹងសតប់ផ្កាហ្នឹងចាយើងយកវាមកបិទជាមួយនឹងដើមផ្កាហ្នឹងម្ដងមួយសតប់ហើយយើងពត់វាឲ្យធ្វើម៉េចឲ្យមើលទៅផ្កាវារាងដូចផ្កាឈូកចាបងប្អូនអាចមើលនៅក្នុងវីដេអូនេះបានចាអានេះគឺជារបៀបធ្វើងាយស្រួលសម្រាប់ផ្កាឈូកដែលមានរាងតូច
ចាជឿបែបនេះចាសម្រាប់ស្តប់ការនីមួយៗគឺត្រូវតែមានរុនសម្រាប់យើងសោកវាចាហើយពេលដែលយើងសោកហើយគឺយើងត្រូវបិទកាវវាឲ្យភ្ជាប់តែម្ដងចាហើយបងប្អូនធ្វើបែបនេះឲ្យបានគ្រប់3ស្តប់មកចាគឺយើងបានកាឈូក3ស្តប់ដូចហើយយើងយកលេខកេះមករចុងផ្កានឹងបន្តិចណាបន្ទាប់មកទៀតយើងយក highlight យកមក highlight ពីលើពណ៌កាឈូករបស់យើងដើម្បីឲ្យវាលេចពណ៌ចេញមកឃើញពណ៌ដូចជាផ្កាឈូកមែនទេអញ្ចឹងចាសម្រាប់ការ highlight គឺយើង highlight តែចុងស្លឹកផ្កាទេណាបងប្អូនចាឥឡូវនេះផ្កាឈូករបស់យើងធ្វើរួចរាល់ហើយចាអរគុណច្រើនបងប្អូនដែលបានមើលវីដេអូនេះ